Thì thiên lắng thì quá nhẹ nhé. Chúng ta bác sĩ đã kéo quay ở phía chúng ta. Thank you.
Ayo kai di se. Di. Di. Ini. ខ្ញុំឃើញវីដេអូហ្នឹងច្រើនតែលុបចោលវាជ្រុះហើយមនុស្សវាអស់លីងតែដល់ឆានែលមួយទៀតខ្ញុំស្ដាយវីដេអូ
នោះវាមានតែសកម្មភាពវីដេអូចោលហើយមានប្រកបខែដល់ពេលខ្ញុំដាក់វីដេអូតែ2 3ទៅខ្ញុំលើកណាដៃយូរដៃតោតាស្រាប់មកខ្ញុំលើកមកទាំងអស់ខ្ញុំដាក់តាមវីដេអូនេះបានតាម40ទៅ400 400យូរ